នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកបាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារ6រោចខែពិសាឆ្នាំរកានុប្ប
ជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិសដាបើលោកអ្នកនាងជាទីមេត្រីមន្ត្រីការពារសិទ្ធិមនុស្សនិងអ្នកស្រាវជ្រាវសន្តិភាពមើលឃើញថាប្រទេសកម្ពុជាមិនទាន់មានទម្រង់បដិវត្តន៍ពណ៌ដោយប្រទេសមួយចំនួននៅលើពិភពលោកដូចជាការអះអាងរបស់អាញាធររដ្ឋាភិបាលឡើយការលើកឡើងនេះបន្ទាប់ពីក្រសួងមហាផ្ទៃបង្ហាញការពីឆ្នាំ2016ថាអាញាធរបានទប់ស្កាត់ការប៉ុនប៉ងធ្វើបដិវត្តន៍ពណ៌និងសកម្មភាពធ្វើបាតកម្មកូ
ដែលប្រមូលផ្ដុំធ្វើសកម្មភាពផ្ដួលរំលំឬបណ្ដេញរដ្ឋាភិបាលចេញពីអំណាចទោះជាតាមរូបភាពហិង្សាក្តីឬអហិង្សាក្តីប៉ុន្តែរូបភាពប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលបែបនេះមិនទាន់ឃើញកើតមានឡើងនៅក្នុងសង្គមកម្ពុជានៅឡើយ ទូជាយ៉ាងណាក៏ដោយនៅក្នុងសាររបស់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកសောខេងផ្ញើជូនកងកម្លាំងនគរបាលជាតិទូទាំងប្រទេសក្នុងខួបអនុស្សាវរីយ៍លើកទី72ឆ្នាំថ្ងៃកំណត់នគរបាលជាតិកម្ពុជានៅថ្ងៃទី16ឧសភាលោកសောខេងលើកឡើងថាបើទោះជាសកលលោកទាំងមូលកំពុងប្រឈមបញ្ហាអសន្តិសុខនិងការគំរាមកំហែងជាច្រើនក្តីប៉ុន្តែកម្ពុជានៅតែរក្សាបាននូវសន្តិភាពជាពិសេសស្ថិរភាពនយោបាយត្រូវបានធានា បញ្ជាបាននៅអំពើភេរវកម្មការបង្កចលនាសង្គមនិងការប៉ុនប៉ងធ្វើបដិវត្តពណ៌ចំណែកអគ្គស្នងការនគរបាលជាតិលោកនិតសវឿនបានលើកឡើងស្រដៀងគ្នាថាក្នុងឆ្នាំ2016កម្លាំងនគរបាលជាតិបានចូលរួមយ៉ាងសកម្មក្នុងការធានានៅសន្តិសុខសម្រាប់ធ្នាប់និងទប់ស្កាត់រាល់ការប៉ុនប៉ងធ្វើបដិវត្តពណ៌ព្រមទាំងសកម្មភាពបាតកម្មកូតកម្មជាង1000លើក ប្រធានក្រុមប្រឹក្សាអង្គការសមនុស្សលីកាដូលោកអមសំអាតសាទរចំពោះអាជ្ញាធររដ្ឋាភិបាលដែលបានធ្វើសកម្មភាពទប់ស្កាត់បទល្មើសផ្សេងៗនៅក្នុងសង្គមដូចជាចោរកម្មឆក់ប្លន់បញ្ហាចរាចរណ៍និងបង្ក្រាបគ្រឿងញៀនជាដើមប៉ុន្តែលោកថានៅពេលដែលអាជ្ញាធរនិយាយពីការទប់ស្កាត់បដិវត្តពណ៌វិញលោកថាកម្ពុជាមិនទាន់មានសញ្ញានៃបដិវត្តពណ៌នៅឡើយទេ ផ្ទុយទៅវិញលោកថានៅកម្ពុជាឃើញមានបញ្ហារំលោភបំពានដីធ្លីដែលពលរដ្ឋជួបប្រទះហើយផ្ទុះការតវ៉ានិងបញ្ហាយុត្តិធម៌ផ្សេងទៀតដែលពលរដ្ឋទាមទាររដ្ឋាភិបាលឬតុលាការដោះស្រាយដូចជាយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅទាមទារដោះលែងមន្ត្រីការពារសិទ្ធិមនុស្សជាប់ឃុំជាដើមប៉ុន្តែលោកអមសំអាតថាការតវ៉ាឬការទាមទារទាំងអស់នេះមិនអាចចាត់ទុកថាជាសញ្ញានៃបដិវត្តន៍ពណ៌នោះទេ ព្រោះអ្នកតវ៉ាມັນបានទាមទារផ្ដួលរំលំរដ្ឋាភិបាលនោះឡើយយើងនៅគិតថាការបែងចែកបន្តអ្វីជាបដិវត្តន៍ពណ៌អ្វីដែលជាសិទ្ធិសេរីភាពនៃការជួបជុំប្រមូលផ្ដុំនិងការបញ្ចេញមតិរបស់ប្រជាពលរដ្ឋពួកយើងនិយាយពីរឿងបដិវត្តន៍ពណ៌ក្នុងន័យមួយគឺការធ្វើបដិវត្តន៍តាមរូបភាពណាក៏ដោយក្នុងគោលបំណងផ្ដួលរំលំរដ្ឋាភិបាលហ្នឹងវាជាបដិវត្តន៍ពណ៌ប៉ុន្តែ នៅកម្ពុជាយើងមានតំណែងមានសញ្ញាណាមួយរៀបរៀងដែលត្រង់ត្រីឬក៏ការធ្វើបដិវត្តន៍ឬប៉ុនប៉ងធ្វើបដិវត្តន៍ពណ៌ណាមួយកើតឡើងនៅពេលដែលការបោះឆ្នោតជ្រើសរើសក្រុមរក្សាឃុំសង្កាត់ខិតជិតចូលមកដល់ប្រមុខរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែប្រមានជាញឹកញាប់ពីការកើតមានសង្គ្រាមប្រសិនបើគណៈបព្វជិជនកម្ពុជាមិនបានដឹកនាំប្រទេស ក្រៅពីនេះលោកហ៊ុនសែនថែមទាំងបានប្រមានជាមុនថានឹងប្រើកម្លាំងបង្ក្រាបចំពោះក្រុមណាដែលចេញមុខតវ៉ាក្រោយការបោះឆ្នោតដែលលោកចាត់ទុកថាបង្កអសន្តិសុខដល់សង្គមបើទោះជាលោកថាការបង្ក្រាបនោះបង្កទៅជាសង្គ្រាមក៏ដោយក៏លោកមិនខ្លាចឡើយបន្ថែមពីលើនេះរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់
ដែលបានដឹកនាំប្រទេសលោកទៀបបាញ់ក៏បានប្រមានវិបំបាយថ្មិញអ្នកណាដែលហ៊ានចេញមកតវ៉ាក្រោយការបោះឆ្នោតទៀតផងលោកទៀបបាញ់ក៏តែរំលឹកប្រាប់កងទ័ពឲ្យត្រៀមខ្លួនជានិច្ចការពាររដ្ឋាភិបាលពីចលនាបដិវត្តន៍ពណ៌ ផ្ទុយទៅវិញអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយឹមសវណ្ណអំពាវនាវឲ្យពលរដ្ឋទៅចូលរួមបោះឆ្នោតឲ្យបានគ្រប់គ្នាដើម្បីបញ្ជាសង្គ្រាមលោកថាតាំងពីឆ្នាំ1993កើតឡើងមកដោយសារតែមានការបោះឆ្នោតទើបប្រទេសកម្ពុជាគ្មានសង្គ្រាមដូច្នេះការបោះឆ្នោតគឺជាការបញ្ជាសង្គ្រាមមិនមែនជាការបង្កើតឲ្យមានសង្គ្រាមនោះទេអ្នកស្រាវជ្រាវផ្នែកទំនាក់ទំនងអន្តរជាតិនិងអភិវឌ្ឍភាពជាអ្នកដឹកនាំលោកឆាំប៊
ដែលមានការប្រឈមមុខដាក់គ្នាផ្នែកសន្តិភាពលោកទទួលស្គាល់ថាកម្ពុជាមានសន្តិភាពដោយសារតែកម្ពុជាមិនមានសង្គ្រាមឬមិនមានការប្រឈមមុខដាក់គ្នាផ្នែកប្រដាប់អាវុធប៉ុន្តែលោកថាបើនិយាយពីសន្តិភាពផ្លូវចិត្តវិញពលរដ្ឋខ្មែរនៅតែមិនទាន់ទទួលបាននៅឡើយដោយសារតែពលរដ្ឋនៅទទួលរងនៅអំពើអយុត្តិធម៌សង្គមសិទ្ធិសេរីភាពត្រូវបានរំលោភបំពានក្នុងដីធ្លីត្រូវបានរឹបអូសជាដើម មួយដែលខ្វះខាតនៅក្នុងសង្គមខ្មែរយើងគឺសន្តិភាពវិជ្ជមានគឺការរស់នៅដោយមិនមានភាពភ័យខ្លាចការរស់នៅដោយមិនបារម្ភខ្លាចគេស្លន់យកម៉ូតូការរស់នៅដែលមិនភ័យខ្លាចគេមកយកដីយកផ្ទះភាពភ័យខ្លាចគេមករឹបអូសគេមកចាប់ដោយសារធ្វើរឿង ត្រឹមត្រូវក៏ដោយអានឹងនៅមាននៅឡើយនៅសង្គមខ្មែរលោកអំសំអាតយល់ថារដ្ឋាភិបាលមិនគួរបារម្ភហួសហេតុរហូតដល់ចាត់ទុកការប្រមូលផ្ដុំឬការធ្វើបាតកម្មរបស់ពលរដ្ឋដើម្បីទាមទាររោគយុតិធធម៌អំពីរឿងអ្វីមួយថាជាបដិវត្តន៍ពណ៌នោះទេលោកអំសំអាតយល់ថាដើម្បីឲ្យសង្គមមានស្ថិរភាពនិងសន្តិភាព អញ្ញាធរគួរតែដោះស្រាយបញ្ហាដែលពលរដ្ឋជួបប្រទះឱ្យបានចប់សព្វគ្រប់ជាជាងរងចាំតែរារាំងពលរដ្ឋមិនឲ្យតវ៉ាហើយចាត់ពលរដ្ឋថាជាអ្នកបង្កចលាចលឬបដិវត្តន៍ពណ៌នោះខ្ញុំយេសុជាមេតាអាស៊ីសេរីភ្នំពេញ បាលូនីនឹងជាទីមេត្រីតើកម្ពុជាអាចនឹងមានសង្គ្រាមដែរឬទេប្រសិនបើគណៈបកកាន់អំណាចចាញ់ឆ្នោតបាទនេះពេលបន្តិចទៀតនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់កិច្ចពិភាក្សាមួយផ្ដោតទៅលើសំណួរថាតើកម្ពុជាអាចមានការផ្លាស់ប្ដូរតាមការបោះឆ្នោតដោយសន្តិវិធីបានដែរឬទេបាលូនីនឹងជាទីមេត្រីមន្ត្រីជាន់ខ្ពស់គ.ជ.ប.អះអាងថាគ.ជ.ប.មិន ទុំជំទាស់បំរាមរបស់សាលាក្រុងភ្នំពេញដែលហាមមិនអោយគណៈបកនយោបាយធ្វើសកម្មភាពឃោសនាលើតាមទីធ្លាសាធារណៈនិងដងផ្លូវសំខាន់សំខាន់មួយចំនួននៅទីក្រុងភ្នំពេញក៏ប៉ុន្តែតំណាងគណៈបកនយោបាយសង្គ្រោះជាតិស្នើថាគួររងចាំការសម្រេចរបស់គ.ជ.ប.ជាមុនសិនមុននឹងធ្វើអធិប្បាយដូចនេះ បាទដោយយើងសន្សំពេលវេលាដើម្បីសម្រាប់ការផ្សាយនីតិវិធីការអ្នកស្ដាប់វិទ្យុអាស៊ីសេរីនេះថ្ងៃអង្គារនេះយើងនឹងចាក់ផ្សាយសេចក្តីរាយការណ៍នេះនៅក្នុងការផ្សាយនៅពេលព្រឹកស្អែកក៏ប៉ុន្តែលោកអ្នកនាងក៏អាចទស្សនាសេចក្តីរាយការណ៍ប្រចាំថ្ងៃរបស់យើងនៅក្នុងការផ្សាយទូរទស្សន៍អាស៊ីសេរីដែលនឹងចាប់ផ្ដើមនៅម៉ោង 8:30 និង 35 នាទីក្រោយកម្មវិធីផ្សាយវិទ្យុនេះពេលបន្តិចទៀតនេះបាទលោកអ្នកនាងពេលនេះកំ
ថារដ្ឋបាលរបស់អាមេរិកក្រោមការដឹកនាំថ្មីរបស់ប្រធានាធិបតីថ្មីដូណាល់ត្រាំនិងសភារបស់អាមេរិកកាំងយកចិត្តទុកដាក់លើការបោះឆ្នោតនៅកម្ពុជាលោកកឹមសុខាថ្លែងប្រាប់អ្នកសារព័ត៌មាននៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញក្រោយពីត្រឡប់មកពីបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិករយៈពេល15ថ្ងៃថាក្នុងដំណើរទស្សនកិច្ចនេះលោកបានជួបសហគមន៍ខ្មែរចំនួន13រដ្ឋ ជួបសមាជិកសភានិងមន្ត្រីរដ្ឋបាលថ្មីរបស់សហរដ្ឋអាមេរិកហើយពួកគេបានស្ដាប់របាយការណ៍របស់លោកអំពីស្ថានភាពវិវត្តនយោបាយនិងកិច្ចការបោះឆ្នោតនៅកម្ពុជា កិច្ចការបោះឆ្នោតហើយគេមានការយកចិត្តទុកដាក់ហើយគេចង់ដឹងចង់ឮច្រើនជាពិសេសរហូតដល់គេចង់ដឹងទស្សនៈរបស់គណៈបកសង្គ្រោះជាតិនៅពេលដែលដឹកនាំប្រទេសទៅពេលខាងមុខទៀតនេះអ្វីដែលយើងខ្ញុំបានធ្វើក្នុងទស្សនកិច្ចដល់7ថ្ងៃនេះសរុប បាទលោកកឹមសុខាបានត្រឡប់មកកម្ពុជាវិញនៅមុនពេលមួយថ្ងៃដែលគណៈបកសង្គ្រោះជាតិនឹងជ្រើសរើសអនុប្រធានគណៈបកនេះនៅថ្ងៃទី17ឧសភាស្អែកនេះក្រោយពីក្រសួងមហាផ្ទៃបានទទួលស្គាល់លក្ខន្តិកៈថ្មីរបស់ខ្លួន
បាទលោកនាងជាទីមេត្រីគណៈបកប្រជាជនកម្ពុជាសម្រេចបញ្ឈប់មេឃុំរបស់ខ្លួនចំនួន4ឃុំក្នុងស្រុកចំនួន3នៅខេត្តកោះកុងការសម្រេចចិត្តភ្លាមៗរបស់គណៈអចិន្ត្រៃយ៍របស់គណៈបកកណ្ដាលអំណាចនេះក្រោមហេតុផលថាជារបៀបកែទម្រង់ផ្ទៃក្នុងបកក៏ប៉ុន្តែអង្គការមិនមែនរដ្ឋាភិបាលដែលឃ្លាំមើលពីដំណើរការកែទម្រង់នយោបាយក្នុងតំបន់ចាត់ទុកថាបញ្ហានេះអាចជាការលែងទុកចិត្តគ្នាច្រើនជាងបាទយើងប្រគល់នីតិនេះជូនលោ
បាទការពិតទៅក្នុងនេះយើងបានជជែកជាមួយនឹងមេឃុំក្នុងចំណោមបួនរូបក្នុងចំណោមនឹងគឺថាមានពីររូបដែលយើងបានធាក់ទងបានពីពួកតំបន់នឹងវិឆ័យនៅពេលដែលពួកគាត់លើកឡើងម្នាក់នឹងគឺថានៅគាត់លើកឡើងថាមូលហេតុចម្បងមិនដឹងជាសេចក្តីសម្រេចបែបណាទេប៉ុន្តែវាជាការគួរខកចិត្តនៅពេលដែលសេចក្តីសម្រេចរបស់គណៈបកប្រជាជនកម្ពុជានឹងធ្វើបែបនេះហើយគាត់ក៏មិនមានជំរឿនណាមួយដែលតតាំងបានពីពួកក្នុងក្របខណ្ឌគណៈបកប្រជាជនកម្ពុជ
ในการเปลี่ยนย่างเปลี่ยนมีนมในจานฟองก็ปัจจัยจุ่มไปอยู่เรื่องนี้องค์การมันเป็นระดับปฏิบัติแต่ความเมื่อหลังปีการดอกโดนนั้นวัดบ้านเดินลานทากาปเตอร์มูลหาบสมบองในนอมอิกระดับปฏิจุนการเมื่อกี้พอโดนสมรองฟอมแบบนึงของอมเก็บกัดไปแต่บอกรูปในขนมตัวกระดับปฏิจุนการเมื่อกี้อีกรูปใต้ในโรคเคยทำในคมประมาณที่บุญรูปนองจุ่มนำตกแต่งใบในตกกระดิษฐาโกตกประสมตาโกนองตกหม้อบางนึง ปลาสมโตปลาหมูรูปบาทแต่เช่นนั้นดวงใจในปลาสมโตบุญรูปคือในซาแต่ผู้กวาดนั้นจะควักไฟปีเรื่องจิ้มเส้นคือตกตะกบเกี่ยวกับรอยลูกดังให้การดับบอลแทนกอกก้องคือไปเกี่ยวกับไปชมแต่เป็นการบันเทิงเป็นเรื่องในปีไอ้มูที่คือองค์การไวไลน์อะไรอันในองค์การกบาลจับกาในระบบเกี่ยวกับดับใบปกุลเอาไอ้กระมวลจันทร์หยิบโยกไอ้ชนะนั้นไอ้ไม่คมแต่งบุญคมนอกตกถึงใบนั้นก็ ที่ยืนคือดอกไฟเหมือนดังคือตะเหมือนดังในตะใบยางตะวาถึงรูปปีจีบรอนเจ้ามูลให้ในการมูลให้แต่ในให้ได้เกี่ยวกับจอมน้องอ้อยคณะปักปีจุนการปีจีนยืดเตือดาวโยนทางไปให้เกี่ยวกับปักปีจุนการปีจีนในคมหลังอ้อมมินเตือดาวเต็มบานจีเลยจุดเจ้าต่อไปที่ส่วนไปชกมันเอาเนียนกาโชว์สำหรับการบอกชาวคนประกาศทำไปจับเต็มหนึ่งจังดองตอนนี้มีคงคลาดก็คล้ายขนมในเสียเตือนเหมือนเฮียนบางไฮเตือดาวออกได้บาด บาทโดยจีพลายจีเจียนะแต่ทางเมคมในโชว์คางไปจีปรัตเรกิดดอมันเอาฟื้นเมคมเองเบียนพอตังไอเจ้าแหละคลาสจุ่มปูกาฮันนี่บาทบาทปีกูขนมเฟย์สลองเตอร์เมียนกาตอวานจังโฮไฮไอเมคมนึกถึงแต่กอดคือจุ่มเชียงจานในเจดีทีต่อไปยังไอแฮปพอลังเอาจีแท็กคือชาปีสลองเตอร์ทำไมไม่ระบายการระบองการดีกระโดนเลยแค่กองบานในเยธา เมคมนาเปในกรมองค์การไฟลน์อย่างไรอันก็จะกัดเจี๊ยบจีบรอดสำนักจีบรอดไอเมคมบานเชนมุกสุดตัวไอจมูกนี่สบายตรอกมวยไอฟองมาลอยนาเปนึงเมคมนึงเราไปชมได้เหมือนมีชมครองการในโชว์ชมไฮโอเคเราไปจับปูนปีเตรียมปนังจบปีจีบรอดการถึงวิ่งลุกมันนี่เราจีบรอดการถึงวิ่งตามปีการขณะปะปีจีจุนกัมปีจีทายังไม่ได้ชมพูการดอกปูกว่าตะบุญเนี่ยนี่ บ้านยังบ้านเจ้าตรงชราหน้าจะป่วยยาโทจิมแต่คือเป็นอาการตรายจะบอกคณะปะจีจุนกรรมไปเชียร์เราแค่สอกตรงนึงเจ้าตรงบ้านให้ตอนนี้ประตูเจ้าตรงบ้านตอนนี้ยังบ้านเจ้าตรงอยู่ไว้ตรงมันเนี้ยตอนบ้านเรื่องแฮตฟอร์ทากาเปิดเต้าเหมือนเมจิกาเรื่องราวตรงอ่อนนั่นคือเหมือนเมียนตะมาดองแต่จำต้นหนึ่งสมโพระบอกจะไว้ตรงนี้ยังกับบ้านเจ้าตรงเต้าประเทศคมต้นตัวใน ประเทศสัมพันธ์สหกรมมีคมดองเฟรนได้ในกรมประชาคมสังกัดนี้กดบานบอสไลฮันดูจีประกาศชมโฮหรือบอกจะไว้ใครที่เกิดใครหนึ่งกับน้องท้าการมาดูนี้ดูจีโดยเฉพาะการบอสนอตตามแบบสมามาตรมาลอยการมาดูนี้เป็นเหมือนไอไฟที่ให้การจอดการแบบนี้เป็นเหมือนการเปิดแทนเตี๋ยวฟองบานมันคือกิจโมดูจีการปีจะให้ปีเรื่องนะ
ปีจมโฮระบบอาการเจนไตรคณะบ้านเมืองบ้านบ้านออกคุณลูกบุญรัตน์มีในประธานจังกราจีบ่ายจุ่มมือเนี่ยองค์การลีกโดลูกเอ็นกรุงเชิดบ้านตั้งท้ากับประเดือนนั้นคือสกิมิการบอกจังแม่นการประชุมจังแม่นไอ้เมนเทนเตอร์ไม่คุมหรืออ่อนนึงก็เหมือนดังที่ยีแบบไม่ก็รวมติดตามนึงให้กับทีมจุ่มมือ โครงการต่อว่าได้แบบนี้คือเกี่ยวไว้ในองค์การสังคมสุขเวลโรคเคยในส่วนหนึ่งเนื้อในปีบันดังเนื้อในสมนุนเรื่องนี้คือเป็นกิจการลายแข็งแบนบาทบาทขอบคุณลุงมณีรัตน์สมจิตรีนิตย์ประพันธ์ขอบคุณลุงมณีรัตน์ขอบคุณบาทลุงนิ่งตื่นแต่บานสนับปัวดมินประจันไงระบบวิทยุอาซีสไรปไซเจงปีรัตินีวอชิงตันในสหรัฐอเมริกาสมจิตรีลุงนิ่งรุ่งจันสนับในทีวีติการและสนับวิทยุอาซีสไรในเปิดบันไดเกียรตินี้ บัตรจีบันต่อติดนี้คือจีนิตี้เวติกาเนสดับวิทยุอาซีเซเรย์เวติกาเนสดับวิทยุอาซีเซเรย์ บาดเข้มจนจัดบทสูงจิมเรียบสู้ลูกในเนียงกัญญาจิตไม่มาดองเตี้ยเรียเตรนี่ยังโยกประเทศนบอดกันได้ก็กุกมวยโยงมือปีเพี้ยซาหายยืงก็มีนเวียคเมนปีเซฟปีเซฟใบรูปได้เวียคเมนมีรูปมีนวัตเมียนในขนมบรรทุกทรายระบบวิทยุอาซีไรในรัฐนิวอชิงตันแต่มาดองคือประเด็จกุลบุตรบุญติงเข้มคณะสงครามไทยมุ่งกลมในกุญแจโอ้ยมันโตสัตว์บาดเมียนเวียคเมนปีเซฟมีรูปเตี้ยได้ชอบตามสายตุรกีประเทศออสเตรเลียคือลูกฮงลิมเนี่ยดำ นางเรียออสเตรเลียดามกำนัดขมายในรัฐวิกตอเรียเขียนบาทซูมจิมเรียบซูลูกฮงลิมปีจำง่ายบาทบาทจิมเรียบซูลูกจิมจำบอทฮักฟังกลุ่มว่าเป็นคนเป็นคนจีนบาทโอ้สาธุยืนก็มีนเวียคเมนมันเนี่ยติดได้คือจีนลูกประเทศจาลือไลเซย์ได้จีนเนี่ยในยูไบจึงจะแต่มีนวัตเมียนในขนมบรรทุกทรายระบบอาซีไรเนี่ยกรงพนมปิงเขียนบาทซูมจิมเรียบซูลูกลือไลเซย์ได้บาท บาทลูกในเนียงอาจูรวมประดอยบอลหรือสูบิคเมนกันอยู่ระบบนิตยยังได้ตัวตามระยะหาตุรศัพท์มาเลยโซนดับปีประมบัยรอยดับมวยประมบัยรอยดับมวยเลยโซนดับมวยประมบัยรอยดับมวยประมปีรอยดับมวยหนึ่งเลยเลือกต้องคือเลยโซนมาเผยใบปีรอยดับมวยประมบัยรอยบุญหายลูกในเนียงก็อาจจะสนาการสายตัวนี้ตามบันไดสังคม Facebook ดำเนินสายทานwww.facebook.com/rfa-cambodia หนึ่งตามกิหะตุมปัวอาซีสไรดำเนินสายทาน www.rfa.org/khmer สมัยเจริญเรื่องนี้จดในเรือเปียถับสายพตอลนิติวิติการเนี่ยสนับในคางสนับในตุ่มปอบาดลูในเรื่องจิตติเมตรัยมุนกาบอชนาวนีรดการนี้ก็เหมือนข้อปีกาบอชนาวนีรดการมุนมุนได้ยึงลือประมุขรัฐบาลได้จีคณะปะการอำนาจบานลือกลางทับประสันบานคณะปะ ปะเดตใจฉนาวสังเครียมในปฏิกรรมปิจิประกอบจิมมิ้นหายลูกบานฝึกกาสัจจาธาหนึ่งปราประอ้อลัตเพียบดำใบกมจัดกมอ้อยมิ้นอำเภอเงือบบาบาหรือมวยเงือบตอวานามวยกราวิกาบอชนาวบะสมัยเชื่อเรื่องในเนียงสนับประสาระบาลูกนิยรัฐมนตรีฮุนเซนได้ประกาศนิเปิลทำไมนี่แตะตรงหนึ่งเรื่องทักกาได้คณะปะปิจิจุน กัมพูชีจันชนาวหนึ่งมีนสังเครียมให้คณะปะปิจิจุนหนึ่งชนะสังเครียมจินนิจหายหนึ่งลูกกบันเลือกอัมพีบอดปิซาวในกาบอชนาวกาปิชนามปีปอนดับใบถ้าใครบอชนาวมอมีนกาปาตกรรมระบบคณะปะในจันชนาวในจิตดามให้ลูกหนึ่งกลมเรียมแบบนาลูกหนึ่งยกบอดปิซาวปิชนามปีปอนดับใบดับใบโมกบงกากรมอมีนกาบ่าวแบบนาบาสุ่มจีนสนับภาษาระบบลูกนิยรัฐมนตรีฮุนเซนบันเต็งกันบ้าง โดยฉะนั้นการกาเพียสมุทรพอลมวยดิดาวดำไล่หน้ากระดาษตรึกตะกาเพียบ้านดาวใบกาเพียบ้านคณะพระวิญญาณตรึกใจชนะชนะครบกาบอสราตังออกก่อนตายกลมเล็กข้าปีปอนดาผมเปิลหนึ่งปีปอนดาผมใบบาสกรรมมาเพียบปุ่นในไอ้เดียบนี้ กำลังประวุฒิเตาเจ้งมังกรพลิบบ่อพุทธสังเกตขอเอาไปพูดต่อส
sống bảo miên tốt cái hơi cầm hơi sợ tiếp cả năm phi bọn đã bị vươn vịt tiền môn bỏ sẵn nát nặng cỏi ca bỏ sẵn nát បាទក្រោយការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះម្សិលមិញនេះលោកទៀបបាញ់ដែលជាមេតបធំនៃប្រទេសកម្ពុជាយើងនឹងក៏បានសាទរនិយាយពីក្រោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោករហូតទាល់តែប្រមានថានឹងវាយអ្នកណាដែលហ៊ានងើបតតាំងនឹងការបោះឆ្នោតនឹងឲ្យបាក់ថ្មីទៀតផងបាទ បាទនេះគឺជាការប្រកាសរបស់មន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់តាំងពីលោកនាយករដ្ឋមន្ត្រីលហូតដល់មេតបធំនៅប្រទេសកម្ពុជាគឺតើការប្រកាស អំពីការដែលមានសង្គ្រាមនៅប្រទេសកម្ពុជានេះការពិតយើងមិនមែនទៅលើពេលនេះទេគឺយើងលឺរាល់ឆ្នាំតែម្ដងឲ្យតែមុនការបោះឆ្នោតគឺតែងតែប្រកាសអំពីការមានសង្គ្រាមនេះចំណុចទី1ដែលខ្ញុំចង់សួរលោកវាគ្មិនទាំង3រូបនេះគឺថាតើការប្រកាសនេះគឺជាការប្រកាសដោយជាចេតនាបំផិតបំភ័យពីព្រោះថាប្រទេសកម្ពុជាប្រជាពលរដ្ឋកម្ពុជាយើងនឹងធ្លាប់ឆ្លងកាត់សង្គ្រាមជាយូរណាស់មកហើយប្រហែលជាអាចអត់មានសង្គ្រាម ទេឬមួយក៏ជាយុទ្ធសាស្ត្រគ្រាន់តែបំភ័យដើម្បីឲ្យប្រជាពលរដ្ឋដែលអ្នកខ្លះខ្លាចសង្គ្រាមនឹងក៏បោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាខ្ញុំកណារចង់ចាប់ផ្ដើមពីប្រដេកជនបុត្របុន្ទិញដែលមានវត្តមាននៅក្នុងបន្ទប់ផ្សាយនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនមុនគេសូមនិមន្តដឹកគុណសាទរអ៊ីវ៉ាន់ពូញោមជនច័ន្ទបុត្រនិងសហការីហើយនឹងចម្រើនពូញិតញោមអ្នកស្ដាប់វិទ្យុអស៊ីសេរីទាំងអស់នារីត្រី
dương mưu tao khơi nhà bộ cột nên miền vi chúng nà này dụ bãi dụ của bạn tè cà bờ prát xa này dụ bãi vì mình thầm mây mình play vì mùi ảnh nát tao mùi ảnh nát đâm bây tù bàn cà cơm trô miền ta của miền miền này thà nhẹ đỡ nâm rồi ngay cằn này dụ tao bà chọn bàn xin lợi cho nốt cằn tầm bóng tao xùm lọt đâm bây bàn xin lợi cho nốt thầm mà cứ thà cà bà cà ní khóc bíl bà xanh chìa bà cà bì ảnh nát tì bì mà đó là nát tì bấy เราปีปรุษเราปีนุ่งขมายยืงเวียนเราเวียนปัญหาประกงประตึกไปยืงอันนั้นตีปีคือเก่าปมใบกระดาษเราปีนุ่งยืงเราเวียนปัญหาประกงประตึกเนี่ยเสมอนะเวียนมันเตือนอ่ะสารเทียดสังเกตไอ้บกเกิดประกาศปีเลยไปจีจวนกบุงคล้ายประกอบจะเตรียมเต่าปันแต่เกิดประกาศซาจัดตัดซาสังเกตลำใบกันเรียมโยสันเลยฉนอดเราปีนี้ข้อปีเวียนเกิดประกาศปีนี้ข้อปีเวียนเลี้ยตรองทาประชีพบุรุษขมายกรุบขณีกิจชกคล้าย กีจับเดิมโชว์ในขนมตีพลื้อเมียนแต่เนี่ยนโยบายคลุนเองได้โชว์ขนมตีงงิดให้ประกาศขนมตีงงิดไอ้เบอร์ประกาศจัดตั้งสังเกตขนมตีงงิดเมียนในท้าเพื่อในโยบายจมวยนึงโปะใบใส่ไอ้ในขนมสกแม่เชี่ยสระมนุษย์เชี่ยปฏิได้มนุษย์เราเนาะขนมตีพลื้อไอ้เบอร์เธอสังเกตประกาศสังเกตเมียนตาจมวยนึงโปะมนุษย์ได้ยังมือเหมือนเคยมันโปะโปะอ่ะมนุษย์ ไอ้ยังเมียนาคีเธอเปย์เธอสลาเธอใบไซจะตึกไว้อย่างนั้นเจริญเติมเต้าบางีประกาศสังเกตมโนปีนี้ผู้ปฏิบัติรถเขมรกระโชกน้องตีพลื้อบ่ประกาศน้องตีนี่เหตุมาทาข้อฟิลมวยเต็ดการเปลี่ยนนาตีปีตีใบปฏิบัติรถเขมรอัดต้นตะตูบานปวดเดือดเมียนน้องได้ให้ปฏิบัติรถเขมรมันต้นเตรียมคลุนกรุบกรุนในใบตามด้านการพุทธขนมสังกูแม่ก็ปั้นแต่ไอ้เหล่านี้เราตามชวนบอดได้สียาวโยอุติห์คุ้มลงเพคุ้มปมเมคุ้มจึงการหรือเราสตึงเตรียงหนึ่งเปรียบเหี้ยชีนะ
ដែលត្រូវបានប្រើប្រាស់យ៉ាងនេះសមាគមថាកូហ្វីលមិនចំណេញបើគិតប្រើពីអាណត្តិទី2ត្រឹមត្រូវណាស់ស្មើពតែនេះប្រើកូហ្វីលប្រគុណប្រគុណម្ចាស់ខ្ញុំចង់ងាកមកលោកលឺឡៃត្រេងវិញលោកលឺឡៃត្រេងតើលោកយល់ស្របតាមបណ្ឌិតជគុណប៊ុនទិញទេថាការប្រើប្រាស់ចិត្តសាស្ត្រសង្គ្រាមនេះហួសសម័យកាលហើយ បាទមានសួរអ្នកគ្នាកំពុងស្ដាប់អាស៊ីសេរីខ្ញុំឥឡូវវិលមុខគឺយើងដូចថាខំជាសង្គ្រាមបានសន្តិភាពនឹងរាប់ឆ្នាំហើយបាទអ្នកស្រុកអ្នកទីអីគេដូចថាតន់សម័យអីអស់ហើយសម្រាប់ដល់ស្រុកគម្រាមថាសង្គ្រាមទៀមទៀតនោះខ្ញុំវាលែងយល់
แรงยนต์เอาให้สู้ตาสังเครียมมวยปีหน้าว่าสู้ตาสังเครียมมวยปีหน้าสังเครียมตอนเมียนแนวกูปะเดปะเมียนสตรอว์บันสังเครียมการให้ยื่นตัวสังเครียมมวยปีหน้าขย่มมันยลขย่มมันยลขย่มมันยลสำหรับคนสั้นลงเมียนภาษาระเบียบหนึ่งให้ขย่มก็ยลสอบตามแนวบทใดคนมันเต้นแน่ครับมันติงแน่ตาสมัยนี้มาเพิ่มเปียภาษากำเรียงอมไฮขนมอันนี้สมัยเฟซบุ๊กอ่ะทำไมยื่นสอบไทยนั่งเมียนวันน่ะเนี่ยเมียนเฟซบุ๊กพาจ่อแปมเรียนให้เนี่ยมือปอนเมียนเฟซบุ๊กจมวยนั่งเนี่ยเมียนเฟซบุ๊กนู้นรับเรียนเนี่ยเตียนมาเกตามตอนเกตอนเกตุจ่าเกตอนตามตอนสถานการณ์นะให้ยมทาภาษานี่มันกลัวเมียนภาษาของกาลาเทศานี่เต้บาทให้กาลาเทศานี่เบื่อภาษานั่งเจ้าก้ากรมเรียมกายคลายครูไหนจังหรือกระดองครูไหนจังให้บานใหญ่จังนู่บาทออกคนออกคนลูกลือไลฟ์เรียงเชียงจังบานสระประสาระบะลูกฮงลิมได้เนี่ยสังเกตการกัมพูชีปีไอ้นี่สมมติวิ่งมาดองตาปีไอ้นี่สมมติมาวิ่งเนี่ยเป้ได้ลูกลือโซ่ประบุรัฐบิบาลประกาศท่าหนึ่งเมียนสังเครียมหายโอหนึ่งฟื้นสังเครียมออกสังเครียมดอนนาดอนในเตอร์โดยได้ประสาลูกนิยรันเตรย์ฮุนเซนเด็กเชียงบานจั่งบานไม่ยี่ตาลูกมีปฏิกรรมแบบนาได้ผสมช่วยลูกฮงลิมบัดបាទសូមអរគុណអំប្រតិកម្មរបស់ខ្ញុំចំពោះពាក្យសម្ដីរបស់លោកយុរ៉ាំតៃហ៊ុនសែននោះគឺខ្ញុំនិយាយទៅតាមលក្ខណៈក្នុងគណៈខ្ញុំជាអ្នកធ្វើច្បាប់នៅក្នុងគណៈខ្ញុំជាសមាជិកសភានៅប្រទេសមួយដែលមានវិធានលក្ខណៈពិសេសពេញយុះពេញវងបានចែកដូចតែខ្មែរយើងទាំងអស់គ្នាចង់បានហើយដែលសូមបើកលោកហ៊ុនសែនខ្លួនឯងនេះក៏បានឃើញថាប្រកាសថាខ្លួននឹងជាអ្នកជាទៅចិត្តទៅក្នុងក្រមបុណ្យជាតិក្នុងវិទ្យាអន្តរជាតិក៏ដោយគេចាក់ដៃជានឹងគេថាចង់មកពីទទួលស្គាល់តែខ្លួននឹងគេថាជាតំណាងឲ្យប្រទេសដែលមានវិទ្យាសាស្ត្រដែរបាទប៉ុន្តែប៉ុន្តែយើងទាំងអស់គ្នាដឹងថាស្មារតីថាសម្ដីសតជាតិនិយាយសពូចដូច្នេះបើអញ្ញាអត់ខ្ញុំនិយាយថាតើគាត់អាចនឹងធ្វើអំពើនឹងដែលគាត់និយាយថាប្រទេសពីគាត់ចាញ់ឬបោះឆ្នោតគាត់ចាញ់គាត់មានប្រសាទរហូតជាងខ្មែរទេខ្ញុំថាគាត់អាចគុំនឹងគាត់នឹងជាមនុស្សដែលសាហាវយើងក្នុងដែលមានរបបព័ន្ធតាំងពីដើមមកខ្ញុំសូមអស្ចារ្យពីការកាត់សម្លាប់ការបំប្រកាសចរាចរណ៍ដូចជាឃើញនៅតាតាំងពី1993រហូតដល់97នេះរាប់ថាយ៉ាងចឹងបានបាទប៉ុន្តែជាមួយគ្នានេះយើងក៏ដឹងដែរថាថាអីបានជាគាត់ចេញមកចរាចរណ៍រហូតដល់ប៉ុណ្្នឹងយើងអាចដឹងថាដូចដែលលោកលីយ៉ាឃើញមានប្រសាសន៍មិញថាប្រហែលជាគាត់ដឹងខ្លួនតែគាត់មិនស្គាល់ហើយតាមស្ថិតិតាមការដែលទិន្នន័យដែលយើងចឹកមើលទៅក្នុងការរបស់ថា2013ហ្នឹងផលិតផលហ្នឹងយកមកអនុវត្តយកមកដាក់ចូលនៅលើការបោះឆ្នោតនៅឆ្នាំនៅថ្ងៃ4ខែខែមិថុនានេះគឺគំថាយកសង្កេតការគេថាយ៉ាងហោចណាស់មិនមានការស្លាជោគជ័យហ្នឹងណា 30% មិនមកខាងគណៈប្រជាគាត់ដូចថាភូមិទឹកយ៉ាងច្រើននឹងថាវិលត្រឡប់មកឲ្យខាងគណៈបកទីទៀតហ្នឹងដូច្នេះគឺបានពីការពីការដែលជោគប្រាជ្ញាអាម៉ាស់យ៉ាងខ្លាំងបំផុតនៅនឹងហើយបានជាគាត់ជាសម្លៀងកំផែងព្រោះគាត់ជាប់មែនតែនហើយបានសម្លៀងហើយចង់សម្រាប់ចង់ធ្វើពហុជាខ្មែរខ្លួនឯងហ្នឹងប៉ុន្តែចំនួនដែលយើងខលទៅទៀតថាតើគាត់អាចហ៊ានធ្វើបានទេព្រោះយើងស្គាល់ថាមកទេអង្គជាតិមួយក៏កំពុងតែគេថាគេពុញស្គាល់ថាគេពុញចាំយកចិត្តដាក់ហើយមានច្បាប់នៅសារអរមដែលគេកំពុងនឹងអនុវត្តដែរនឹងអាចមានចាក់តងផលប្រយោជន៍ព្រោះថាបើនេះបើតែមានការពហុឈាមនឹងស្គាល់ខ្មែរមែនគឺថាទីមួយតើជីវភាពសบายរុងរឿងគេថាសុខដុមរមនារបស់គ្រួសារហ៊ុនសែនរបស់ប្រឡងខ្លួនទាំងប្រមាណរបស់គេថាក្រុមអំណាចកម្មអំណាចច្បាប់អំណាចជាជាតាប្រទេសជាតិនឹងដែលជាសន្តិសុខហើយគេចុកស្រួលតែម្នាក់ៗនឹងក៏ពោះក្បាលពោះក្រោយនេះតើអាចមានលទ្ធភាពមានចិត្តមានចំណង់ចង់ទៅធ្វើសង្គ្រាមទេរត់រួចទេបើកាលណានេះចលាស្រាប់នឹងរត់រួចទេក៏ហើយបើរត់ចេញទៅនេះគឺព្រះស្បអង្គជាតិទាំងអស់ខាងធនាគារនឹងគេគេនឹងយកមកអន្តរវត្តហើយឥឡូវហ្នឹងព្រោះដូចតែកងទ័ពអង្គការសិទ្ធិខ្មែរយើង4នាក់ដែលទៅស្ថិតនៅអាសិនសូអាហ្វ្រិកណាប្រទេសអាហ្វ្រិកហ្នឹងប្រទេសនោះឯងដែលកូនប្រុសរបស់លោកជាលោកសំដីហ្នឹងទៅគេចាប់ខ្លួនពីប្រមាណខែមុនហ្នឹងនៅកងតារីហើយគេរឹបអស់យកទ្រព្យសម្បត្តិ30លានដុល្លារជាងហើយនឹងទ្រព្យសម្បត្តិអស់ផ្ទះសម្បែងនឹងទុកនៅប៉ារីហ្នឹងពីពួកគេដឹងថាជាអំពើដែលយកបានមក
đòi khóc sắp, đòi phúc hồn lùi, đòi kênh của anh, đòi chỉ thức chuyên bác sức khổ lái nữa. Để chứng nè, thằng ốc nghiên nữa nè, độ hôn xe anh, vua xa quạt ổng tờ vùng cất thật, trong thời thằng kênh nắng, tay bổn thân thì là hô tàn xuất được, tôi bằng vịt, lọc bằng vịt cao sau nắng ta, mình ai thật tu là phao ở ban thế, ban thế, toa ban thế, rồi đi có xăng lên cơ, thưa ban xuống ngu tới thành, vua sang cái nạp bạc, vua chuyên thì phát chế ốc nghiên, lật thật mình thật hê ấy từ nó, chế thật bởi chứng nè thì gần xong ở ban xuống tới. Ai được chứ không biết thọ điểm nhiên lạc lạc ra này để khi là có ảnh thể bán phần ta mới cứ chia cả tàng cái thằng ảnh cái thằng chia ảnh chia cho cái phần hạt đi để cho mình nhìn chúng ta có để được thương thay hạt ta gặp bom để có thể lấy bom của ta có con trai của thằng mang từ vui cùng vui đó ta chỉ mình chăm chắc chăm អរគុណលោកហុងលីមបាទអរគុណលោកហុងលីមបាទខ្ញុំចង់បានមតិអ្នកនៅក្នុងស្រុកវិញម្ដងលោកលឺឡៃស្រេងដែលជាមន្ត្រីជើងចាស់អ្នកនយោបាយជើងចាស់នៅក្នុងជួររដ្ឋាភិបាលកន្លងមកនេះលោកហុងលីមមានប្រសាសន៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបើសិនជាគាត់ចាញ់ឆ្នោតគាត់អាចមានលទ្ធភាពធ្វើសង្គ្រាមបានតើលោកគិតថាអាចនឹងមានលទ្ធភាពនឹងធ្វើសង្គ្រាមបានមែនទេពីព្រោះនេះគឺជាបើតាមដែលបដិជនបុត บ่ติงมีเอ่อเดกาเหม็งถ้าสิจิตตสาสังคริมดําใบบําเพ็ญบําเพ็ญดอประชาปรัฐตาประชาปรัฐกูภัยให้กูบ่ឆ្នោតឯកណៈប្រជាជនកម្ពុជាដើម្បីកុំអោយកើតសង្គ្រាមដែរទេបាទខ្ញុំជាវិញខ្ញុំនិយាយថាឥឡូវខ្ញុំជូនអ្នកព័ត៌មាននិងជូនអវ៉ាតទៅដល់ប្រជាពលរដ្ឋខ្មែរវិញថាកុំខ្លាចដល់ថ្នាក់នេះថាហើយយើងបោះឆ្នោតតាម តាមណែសំណពតាមណែអវ៉ាតាមការណែនាំរបស់បកគោណាអំចាស់ជីវិតអង្គលើត្បូងលោកថានាំនេះរបស់ស្នៅទៅកុំខ្លាចគេសង្កត់សង្កិនខ្លាចគេអីអីកាដូច្នេះអ្នកទាំងអស់នេះអនុវត្តតាមបរិយាសាររបស់ប្រកាសណាទៅល្អហើយហ្នឹងកុំខ្លាចនិងកុំខ្លាចហ្នឹងបកគោណាលោកមានតែរីមន្ទូលបាទឥឡូវខ្ញុំចង់និយាយខ្ញុំចង់ថាខ្ញុំអាចជូន ផ្លូវ3ណាបើសិនជាវាអាចបើសិនជាមនុស្សដល់ថាតល់ចោលហើយគឺថាអាចប្រើប៉ុន្តែបើសិនជាប្រើមានស្អីកើតឡើងមានលោកកំចាត់អណែណែលោកជនចាត់បុរអនុញ្ញាតឲ្យខ្ញុំបកស្រាយជាតិខ្លីៗលោកបាទ ក្លែងវងកានវិញវិញជឿនខ្ញុំយឹមយឹមលោកគាត់ពលយោយយោយយោយបាទខ្ញុំបាទអញ្ចឹងសួរថាសង្គ្រាមបើថាគាត់អបមាថាគាត់និយាយគាត់និយាយតែចាញ់មើលឈ្នះគាត់អត់ធ្វើតែម្យ៉ាងហ่ะបាទបាទបើសិនជាធ្វើហើយយកពលទៅហ៊ានទៅសម្លាប់ប្រជារាជនិយាយយ៉ាងវិញយោបាទ សូមជម្រាបថាក្នុងពលខ្ញុំពលទាហានទាំងអស់ហ្នឹងណាមិនមែនតាមនីតិហានទាំងអស់ទេបើតាមខ្ញុំសិក្សាមើលទៅឃើញថាមានតែ 30% ទេអាចតាម70%ទេសូមទោះអានេះការសិក្សាទេអស់លោកណាអស់សំណាញ់យោខ្ញុំខឹងខ្ញុំខ្ញុំណែនិយាយតាមតាអ្វីដែលខ្ញុំណែប្រមាណឃើញអញ្ចឹងចុះ 70% អត់ផងបរាជ័យ มาตาเธอมาอีกวิ่งให้ปราชัยนั้นคอมพลีทนะนี่ติเฮ็ดทั้งอ้อมีลุยมีกะจรนะเปียเวลีได้เนี่ยมีลุยมีกะนั้นอาปู่ประปุ่นลูกใหญ่เจียนใหญ่เนาะประโกนติเฮ็ดเอาเนาะมาเอาเวียวเธอสังเกตมาสําหรับประโหชื่อฝ่ายเต้าเวียวมาหรือมากอมพลีทเนี่ยฆ่าแล้วปัญญากูซ้อมอ่ะ Facebook เงียนฆ่าจรนะมาโดยฉะนั้นខ្ញុំថាปราชัยตาเฮียนเปรอะปราชัย บ่ซั่นสิอาจถือบ้านแต่ประชาปรอดสัปไทนั่นน่ะខ្ញុំប្រាប់ថាមើល Facebook 5 លានមាន Facebook 5 លានเนี่ยខ្ញុំថាបើซั่นជាអបមារេនេះអបមារេការសិក្សារបស់ខ្ញុំឯងតែចោអបមារមនុស្ស 8 លានអត់ព្រម 10 លានអត់ព្រមបាញ់ទាំងអស់បាទអាហ្នឹងមួយចុះបាញ់បានទាំងអស់ឥឡូវតែសម្រេចថាកំប៉ាក់ក្រាបខ្មែរប្រជាពលរដ្ឋខ្មែរបានតាហ៊ានយល់តាមទាំងអស់ចុះ អន្តរជាតិលោកហ៊ុនលឹមនិយាយមិញហ្នឹងកុំភ្លេចណាតាគេធ្វើសម្ពាធដាក់សម្ពាធនេះអាសេដ្ឋកិច្ចដាក់មកគេលែងឲ្យខ្មែរនាំអីវ៉ាន់ចេញទៅស្រុកកោតជាភាសាផងណានេះអាកាត់ខោអាវអីគេអត់ចេញយើងឲ្យរស់បានទេហើយសួរថាចំណេញត្រង់ណាឥឡូវខ្ញុំចេះវិញខ្ញុំថាដើមបែរក្លែងខ្ញុំថាចេះវិញដើម្បី
ກໍອ້າຍກະລູກສຸນັດຫຸນຍູ້ຫຸນແຊນນີ້ກໍຄັ້ງຄ້າຍດັກຄີພີນາມາຂ្វາຍກໍຕາກໍນາມາເອືອງກໍຕາບໍ່ເຖິງແຈ້ຍົກມານແປບໃຫ້ຍົກມານແປບຫາກະນະປາສັງຄົມຊີດໃຫ້ຍົກແປບຕາແນ່ຕ້ອງອ້ອຄະນີ້ນັ້ນນ້ອງເຖົ້າໂຕສະພີເຖົ້າໂຕເຖີຊິບັບຫມູ່ເຈົ້າຊິບັບຫມູ່ແປບຢູ່ຫມູ່ກໍໃນຕໍາລາງຮຽກຄະນະປາປະຊາຊົນແປບຕາເຖີຊິບັບແປບຕາຕໍາລາງຕໍາລອດມັນ
tầm lang thanh an ra sa lô tao chia nè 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 về ra vào chiết tao vô đây là vô nâng rồi vô chụp bằng cái nào nâng hình này phải chở nữa nè mẹ này tao hay mò vào hồ chiêm cái máy này hay không cái lá tê sa này viêm trầm tao tê đôi chân cầm ta che bị sừng kềm nó chôm dưới tao mình lo tê ba បាទអញ្ចឹងបើស្រាប់យោបល់របស់លោកព្រឹទ្ធាចារ្យឬឡៃស្រេងថាអ្វីដែលលោកនាយករដ្ឋមន្ត្រីលើកឡើងនេះគឺភាសារបស់លោកព្រឹទ្ធាចារ្យម្ដងថាខ្លាចគេខ្វាយគាត់បើសិនជាគាត់នឹងចាញ់សង្គ្រាមទៅហើយដំណោះស្រាយគឺមានតែធ្វើយ៉ាងណាដើម្បីរៀបចំច្បាប់ការពារផ្ដល់ការពារដល់ប្រមុខដឹកនាំរដ្ឋាភិបាលមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឬអ្នកណាទៀតក៏ដោយចុះហើយតម្លើងឋានៈឲ្យទៅជាវរៈបុរសជាតិទៅដ
dương ta cho tao mình sau hai hoặc là mình sau hai kia ở cho thế toàn túc phép ta cho mau stood mình mai kẹt đó là đây nè phum của họ mà đó đã đâu phép ta sốc tầng óc kia thứ mới ở bắt tê không ai phải chịu bỏ không ai ta óc số bài tầng óc kia lúc nơi vô làm tay tay à lâu lâu vô làm tay cái lúc là bay chmua đó nè là ơi ở phần tay lúc lưu lên phần sân bởi dương miên cho bạp nâng mình phư áo á chì ca lưu tức chất đo mê đất nôm đạt ban ở chân nhà chân áo rách ban ca nồng nạch hay khổng rạy dạ tiêu pram chân nằm này ca nồng nạch nhưng cứ phư ở vây tam ổng phư chất đại an tha khmi nà nà ai phư ích luôn bàn tế nà phê được luôn ổng hôm nay tử nhóm dây khổng cà lạ tế xa ni mà cà lạ tế xa ni trâu thật phư hình chân khổng cà lạ tế xa ni cà lạ tế xa disfair គេ ទៅថាកលតិសានត្រូវតែតម្រូវឲ្យធ្វើអញ្ចឹងបាទអរគុណបាទលោកលោកលីឡៃស្រីខ្ញុំកណាចង់លឺដេការរបស់បដិជនវិញម្ដងតាក់ទងពីរឿងធ្វើយ៉ាងណាដើម្បីឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឈប់ភ័យខ្លាចទីខ្វៃនោះហើយដើម្បីឲ្យលោកកុំនិយាយពីរឿងចាញ់ឆ្នោតទៅមានសង្គ្រាមទៀតបាទពូបើសិនតែយើងក្តោបមើលប្រធានបទ ដែលយើងជជែកញែកនេះគឺយើងជជែកពីការផ្លាស់ប្ដូរសង្គមមួយដោយសារទេវវិធីតាមរយៈការបោះឆ្នោតមកមើលឃើញថាសានេះសាដែលចេញមកពីចេតនាបីចេតនាទី1គឺចេតនាភ័យខ្លាចចេតនាទី2គឺចេតនាចិត្តសាស្ត្រហើយចេតនាក្នុងទី3ហ្នឹងគឺថាមនុស្សចាស់មែនពូយើងឃើញចេតនាបីហ្នឹងហើយដែលភាសានឹងចេញមកអញ្ចឹងបានបើមើលក្នុងពុទ្ធសាសនាកាលណាមនុស្សគិតយ៉ាងណានិយាយចេញយ៉ាងនោះ ហើយបើមនុស្សចិត្តនិយាយចឹងយ៉ាងនោះនោះធ្វើយ៉ាងនោះអញ្ចឹងបានថានៅមើលយើងមើលគិតចិត្តគិតធ្វើបីហ្នឹងកាលណាមនុស្សមានចិត្តយ៉ាងណាគិតយ៉ាងនោះនិយាយយ៉ាងនោះធ្វើយ៉ាងនោះអញ្ចឹងបានសរុបមកលើខ្ញុំនាយករដ្ឋមន្ត្រីគិតចាស់យ៉ាងនោះគិតធ្លាប់ធ្វើយ៉ាងនោះអញ្ចឹងគិតចង់ធ្វើសង្គ្រាមតទៅទៀតប៉ុន្តែធ្វើអត់បានហេតុអីបានភាសានោះចេញមកកើតគិតនិយាយភាសានោះចេញបានដោយសារទី1គិតចាស់ហើយយុបាយធ
ហើយយើងណាឲ្យមនុស្សខ្លាចប៉ុន្តែអាត្មាថាប្រើចិត្តសាស្ត្រប្រភេទនេះវាហ៊ូសម័យកាលហើយវាខុសពីលសោកស្ដាយបើសិនគិតធឿនយូបាយចាស់ពីមុនដល់ដូចទៅលើកកើតអាណត្តិមុនមុនល្អគិតដល់មុំបោះឆ្នោតគិតប្រើប្រាស់លុយកាក់ច្រើនហើយយកលុយកាក់ហ្នឹងទៅជួបប្រជាពលរដ្ឋឲ្យជាអំណោយជាអីប៉ុន្តែដល់ឥឡូវប្រជាពលរដ្ឋគិតថាតម្លៃប៊ីចេងមួយខំពីរខំសរុងមួយពីរក៏អាចមានលទ្ធភាពទិញបានអំណោយអស់ហ្នឹងអស់
ដែលល្អបំភ្លេចទៅការប្រយុទ្ធសាស្ត្រកន្ទ្រាមសុចិត្តប្រមូលធនធានដែលមានយកទៅជួបប្រជាពលរដ្ឋធ្វើការជាមួយប្រជាពលរដ្ឋគេតម្រង់រត់ឲ្យបានស្រួលប្រជាពលរដ្ឋគេកំត្រូវវិញបានមកដោយស្រួលក៏ប៉ុន្តែអាត្មាអង្កេតមើលរឿងទី2ទៀតគណៈបកប្រជាជនឥឡូវធ្លាក់ខ្លួនក្រពីរក្រទី1ក្រលួយកក្រទី2អាចក្រការកំត្រូអញ្ចឹងពួកនេះក្រពីរហ្នឹងហើយដែលធ្វើឲ្យគាត់ភ័យ ក្រទី1គឺក្រលួយគឺមនុស្សនៅក្នុងគណៈបកលែងហ៊ានវិនិយោគព្រោះមើលមិនឃើញថាឈ្នះដូច្នេះអត់ហ៊ានចាយលុយយើងមើលពីមុនពីអាណត្តិ 3-4 អាណត្តិមុនហ៊ានចាយលុយធំតែឥឡូវលែងហ៊ានចាយ
ព្រោះបើវិនិយោគអស់រាប់លានវាអត់បានជោគជ័យយកករណីសិក្សាមួយខ្មោចមិនខិនរត់មន្ត្រីក្រសួងធម្មការវិនិយោគមកលៀនកលាស់ដុល្លារដើម្បីបានកាន់ការងារនឹងតទៅមុខក៏ប៉ុន្តែក្រោយមកត្រូវដកទូនីតិកើតឲ្យកើតអត់មានការងារធ្វើទន្លឹងកើតទៅជាទីសរុបមន្ត្រីអត់ការិយាល័យធ្វើការឈឺព្រាមងើបព្រាមបើសិនជាគុំដកមិនខិនត្រូវរស់បន្តទៅទៀតអត់ទៅងប់ទេដូច្នេះអានឹងរឿងមួយដែលយើងមើលឃើញដែលអាត្មាសិក្សាបាន ចឹងហើយបានសរុបមកវិញថាកើតក្រលុយគឺមិនហ៊ានវិនិយោគក្រទី2ក្រការគ្រប់គ្រងពីប្រជាពលរដ្ឋហើយប្រជាពលរដ្ឋបង្ហាញឆន្ទៈនិងទឹកចិត្តរបស់គាត់គាត់ចង់ឃើញសង្គមមួយដែលផ្លាស់ប្ដូរជាវិជ្ជមានដោយសន្តិវិធីចឹងបានពួកគាត់អត់ហ៊ានចូលរួមវិនិយោគលុយកាក់ច្រើនទេពីព្រោះមើលទៅទិញទឹកចិត្តអត់បានហើយការទិញទឹកចិត្តប្រជាពលរដ្ឋអាត្មាថាមិនអាចយកដុល្លារទៅទិញបានទេមិនអាចយកសម្ភារៈតិចតួចទៅទិញបានទេគឺត្រូវយ
ចំណុចនេះហើយអាត្មាមើលឃើញថាគណៈបកប្រឆាំងដើរលឺផ្លូវមួយត្រឹមត្រូវគ្រាន់បើមិនប្រសើរទេក៏ប៉ុន្តែយើងឧទាហរណ៍គឺដាក់សារនយោបាយតែមួយក៏ប៉ុន្តែទទួលបានការគ្រប់គ្រងភ្លុកទឹកភ្លុកដីប្អើលដល់ឋានទេវតាមករហូតដល់គម្រាមឲ្យលុបសារនោះចេញមនុស្សព្រមលុបបុត្រទេវតាគម្រាមនោះខ្លាចអញ្ចឹងយើងលុបទៅធម្មតាប៉ុន្តែលុបនឹងលុបនៅក្នុងបេះដូងយើងនៅលើលុបអត់ជ្រះទេហើយរឿងទី2ទៀតសារនយោបាយគណៈបកប្រ
ទឹកចិត្តជាប្រវត្តិបាននេះឆ្នាំនេះថាបើសិនជាយកគូលនយោបាយនិងយកឆន្ទៈនយោបាយទៅទិញទឹកចិត្តប្រជាប្រវត្តិវិញប្រសើរជាងប្រើចិត្តសាស្ត្រគន្រាមយកទឹកចិត្តប្រជាប្រវត្តិគណៈខ្ញុំគណៈសូមកាត់ត្រឹមនឹងពីព្រោះថាយើងមានអ្នកហៅចូលមកច្រើនដែលហៅខ្ញុំចង់ស្ដាប់សំណួររបស់អ្នកស្ដាប់វិញម្ដងសូមជឿនលោកស្រីវ៉ាន់សក្តាបាទពីខេត្តកដាល ឥឡូវបាទបាទយើងមិនលឺពីភ្នំពេញទេយើងនឹងព្យាយាមម្ដងទៀតប៉ុន្តែតកតងដល់រឿងថាទិញទឹកចិត្តមិនបាននេះខ្ញុំកណ្ណានៅពេលដែលមានបាតកម្មក្រោយការបោះឆ្នោតឆ្នាំ2013នៅពេលនឹងមានប្រជាពលរដ្ឋមកច្រើនណាស់ដើម្បីមកធ្វើបាតកម្មនៅទីលានប្រជាធិបតេយ្យនៅក្រុងភ្នំពេញនៅពេលដែលយើងទៅសម្ភាសន៍ប្រជាពលរដ្ឋនៅពេលនោះប្រជាពលរដ្ឋខ្លះឆ្លើយថាមិនខ្លាចទេសង្គ្រាមដូចមិនដឹងមានអីគួរឲ្យខ្លាចមាន
ទោះទីអាចស្វែងយល់សិក្សាអំពីទឹកចិត្តប្រជាពលរដ្ឋតើគាត់ខ្លាចសង្គ្រាមឬទេបានជាចេះតែយកសារសង្គ្រាមនឹងមកដែលគុណដែលនៅក្នុងប្រទេសកម្ពុជាស្រាប់នឹងដែលគុណឃើញទឹកចិត្តប្រជាពលរដ្ឋឥឡូវហ្នឹងតើនៅពុះពូដដែលដូចឆ្នាំ2013ទេឬមួយក៏មានការប្រែប្រួលយ៉ាងណាច្រើនជាងមុនប៉ុន្តែជាជាងមុនប្រហែលពូថ្មយកឧទាហរណ៍អញ្ចឹងញាតិញោមអ្នកកាន់ណៃគាត់ អត់បានមើលថាគាត់វិចបាយមកកញ្ចប់យកទៅអោយមនុស្សដែលអត់ឃ្លានបាយបាទកញ្ចប់ពួកគាត់នេះគឺសង្គ្រាមដូច្នេះគាត់យកសង្គ្រាមទៅអោយមនុស្សដែលអត់ត្រូវការសង្គ្រាមហើយមនុស្សដែលអត់ខ្លាចសង្គ្រាមគាត់ព្យាយាមប្រើវាអត់ចេញញ៉េះបានពូអញ្ចឹងបានថាបើបើទៅញោមនយោបាយរដ្ឋត្រីក៏ដូចជាញាតិញោមនៅកាន់ណៃដូវវិធីធ្វើនយោបាយវិញអាត្មាអត់ស្អប់ញោមនយោបាយរដ្ឋត្រីហ៊ុនសែនទេអាត្មាញាយជាមួយហើយព្យាយាមជជែកថាវិ
ពីវិរិយជនប៉ុន្តែប្រសិនបើឆ្នាំ2017កើតបាត់បង់ការគ្រប់គ្រងចរន្តពី2013ក៏រុញស្ថានភាពឲ្យទៅជាសង្គ្រាមកើតបានផ្លាស់ប្ដូរទូនាទីខ្លួនកើតពីវិរិយជនទៅអក្រិតជនយោមួយណាឥឡូវយើងយោមួយណាអញ្ចឹងមកថាខ្ញុំយល់រំត្រីជាវិរិយជនណាបើសិនជាកើតផ្លាស់ប្ដូរអេរិយាបថនយោបាយខុសមេគាបន្តិចកើតនឹងខ្លាយទៅជាអក្រិតជននឹងហើយគេខ្វៃ ក្រណាបាទឥឡូវនេះខ្ញុំព្យាយាមភ្ជាប់អ្នកហៅចូលពីភ្នំពេញម្ដងទៀតពីខេត្តកណ្ដាលម្ដងទៀតបាទសូមអញ្ជើញលោកស្រីសវណ្ណសក្តាបាទចាជំរាបសួរលោកជំនាញបតបាទជំរាបសួរបាទសូមអញ្ជើញដាក់សំណួរបាទចាអឺចាជំរាបសួរលោកវិក្រមនៅក្នុងទុកសារទាំងអស់បាទជំរាបសួរបាទហើយចាអឺខ្ញុំចង់សួរសំណួរមួយសួរថាអឺ ឯរឿយរឿយមកដូចរំត្រៃហ៊ុនសែនគាត់តែងតែកម្រាមថាបើសិនជាគណៈបកជនចាញ់ឆ្នោតអីចឹងពេលនឹងការសង្គ្រាមខ្ញុំចង់សួរថាបើសិនជាអាការសង្គ្រាមរបស់គាត់នេះវាខ្លាយពីការទឹកមែនតើប្រទេសកម្ពុជាយើងត្រូវធ្វើយ៉ាងម៉េចទីមួយយើងត្រូវប្រឹងទៅអីអង្គការសហគមន៍ជាតិទីថាអីប្រភេទបីដុល្លារដែលអង្គការសហគមន៍ជាតិរៀបចំច្បាប់ឲ្យថ្មៃយើងនឹងស្ទេអំណាចដោយសន្តិវិធីក្នុងការរបៀបការបោះឆ្នោតហើយបើសិនជាសង្គ្រាមកើតម
ចាអរគុណជំរាបលាបាទសូមអរគុណនឹងហើយសំណួររបស់អ្នកស្រីវ៉ាន់សក្តាតើបើសិនជាមានសង្គ្រាមមែនតើប្រជាប្រដ្ឋគួរធ្វើយ៉ាងណាខ្ញុំចង់សួរអ្នកក្នុងស្រុកទៅវិញលោកលឺលៃស្រីបាទខ្ញុំចេះខ្ញុំសង្គ្រាមនឹងខ្ញុំចង់ធ្វើម៉េចកុំធ្វើម៉េចកុំមានសង្គ្រាមវិញបាទហ្នឹងយុទ្ធសាស្ត្ររបស់យើងបាទធ្វើម៉េចកុំមានសង្គ្រាមពោះមើលអាគារ ក៏ពេកមើលផ្លូវថ្នល់មើលអីណោះសំណាក់យុហ៊ុនសែនលោកមិនអត់មានសមត្ថភាពគាត់ធ្វើបានច្រើនគូសំណាស់ហើយដូចណែប្រដ័យជនបន្ទិញមានសន្និការមិញចឹងថាឲ្យជំរើសពីជំរើសពីនឹងតែរើសមួយណាហើយខ្ញុំចេះវិញខ្ញុំនិយាយវិញនិយាយរឿងថាធ្វើចេះទៅកើតចេះធ្វើចេះទៅកើតខ្ញុំហើយនឹងថាមួយទៀតមកថា យើងទាំងអស់គ្នានឹងត្រូវតទួលស្បាប់ច្បាប់ធម្មជាតិគ្មាននរណាអរស់មួយជីវិតគ្មានពីណាសោយរៀងមួយជីវិតគ្មានពីណាឯងសំបីតែថ្មដែលទឹកស្រកតតក្នុងកោតើតាបែកក្នុងពេលវេលាណាមួយហើយឡាយថែមជីវិតរបស់នេះដូច្នេះយើងត្រូវអនុវត្តទៅតាមណែណែច្បាប់ធម្មជាតិវិញទៅចាញ់បើសិនជាស្អប់មកចាញ់លោកធ្វើបានល្អច្រើនណាស់ដូច្នេះ โอ้ยหายเต้าเจียเมาเต้าเทมนายสูบบัวเต้าโอ้ยหายตั้งนี้ล้างเต้าเจียบเวรวะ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 เจียเต้าประเจี๊ยบประรัดบุคคลนั้นลูกท้าฮอบเทมนายดอยในซันเต้วิธีประเจี๊ยบประรัดเลือดลูกอาบอาซาโต้ลูกก็จะซาลูกอันนั้นมันอ่อนเจียงให้ท่านสังเคราะห์อาจจะยังยังสังเคราะห์อันนั้นก็ทำหาอันตรายผมพลางกันเลยนะโดยเฉพาะคนทางเจ็บปิง ยืงรอเนี่ยเธอไม่ก็ได้ตัวตู้ของบ่อทาตัวเธอไม่ก็เอาเมียนสังเครียมให้สำนักนิยมโดยขึ้นได้อาจจะนั่งเต้สังเครียมนี่เบอร์มันคาดเชิญก็คาดเต้มันคาดเต้ก็คาดเชิญเบอร์มันหันห้อยเปล่าเชิญก็หันห้อยเบอร์เป็นสังเครียมไอหันห้อยเชิญให้เอาไอหันห้อยเชิญฮะเมียนเบอร์ไอกู้ขนาดตัวเต้นกายตัวบ่อในบ่อบนติ้งเมียนกาสอนในกาไม่ยังไอรถจอดสก๊อต บ้านเต่าเกิดมันแต่ผมเจ๊ตีลีไรสไลน์ยี่นี่คือเกือกเกือกจะตามไอ้ต่างออกเนี่ยชอบบ้านออกคนบ้านออกคนลูกเรือสไลน์บ้านแล้วนี่เข้มส้มเชยลูกเนี่ยสระมาเนี่ยเตี้ยได้หาหมอบปีไข่กระปุกจ้ามลูกพอลส้มเชยบ้านบ้านเป็นตัวบ้านนุ่มส่งประกันคุณบ้านคุณเป็นที่ทำงานก็บ้านโอ้สาธุไอ้ส้มเป็นตัวลูกนี่มันจะออกของบ้านไม่ส่ว บาทเพื่อมีสมโนสมโนที่เราขยำการปฏิกรรมปฏิบัติตามมันแปลกเดียวโดยสันติอยู่ที่ตามกราบนาเต้การปฏิบัติการระบบเอาไว้ปัจจุบันบาทมูลที่ตีการในเรื่องที่พบโลกในความปฏิบัติปฏิบัติมันปฏิบัติหน้าคละใจมีกับน้อมการออกนาจีที่เกี่ยวกับสิ่งเรื่องปัจจุบันปฏิกรรมปฏิบัติบ้ามันพระ โดยสันติวิธีในการกลับมาสนาเต้ถ้าจะคุมอันตรายเกี่ยวกับคุ้มเกี่ยวกับกรมเกี่ยวกับตกลงประเด็นในประเทศอาเซียนไปริสติดเข้าเอาไปเมื่อเรื่องมวยสิทธิ์ไรเกี่ยวกับขมายแต่เรื่องตกลงกันเรียบร้อยผมเอาคนสมเกี่ยวกับบัตรสมนุนมีนเป็นการบัตรอันเนี่ยเอาช่องสันตาบัตรสมเกี่ยวกับเข้มจังลูกฮงลิมชายสมนุนจีบีใจสมนุนตีบุญบกอดบัตรเซนเชียมีนสังเครียมแมนตาปฏิหัตเลคเคยแต่งอ้อในเกย์โปร่งเปลี่ยนสันติเปียกรงปารีมาเผยใบตัวล้านนั่งหายตามเปิ
ហើយដែលគេត្រំបានគេប្រកាសជាអាសន្នស្ងាត់ប្រៃនឹងបាទប៉ុន្តែឥឡូវនេះគេឃើញខាងការសុកយើងនឹងគឺថាវាដូចជាទូទីក្រុមបាទដែរហើយខាងការនៅផ្នែកទីទីពិភពលោកដូចជានៅឆមបពីនៅអាហ្វ្រិកាំងដែលមានបញ្ហាធំធំសម្រាប់
ដែលមានគេយកចិត្តទុកដាក់គិតគូរពរឿងហ្នឹងគឺចង់ធ្វើយើងបាទប៉ុន្តែខ្ញុំក៏សូមជម្រាបបងប្អូនទាំងអស់ដែលស្ដាប់ហើយបងប្អូនយើងចំណាត់នេះថាយើងទាំងអស់គ្នាជាសកម្មភាពនេះគឺជាការបោះឆ្នោតតាមលទ្ធិប្រជាធិបតេយ្យដែលយើងធ្វើតាមឆ្នាំម្ដងខ្ញុំសូមស្មើឲ្យទៅតាមគណៈប្រជាជនឲ្យមានសេចក្ដីក្លាហានទីទទួលស្គាល់ថាបើយើងចាញ់ យើងមានពេលប្រំឆាំទៀតដែលត្រូវរៀបចំកម្មវិធីនយោបាយតែខ្លួនពីព្រោះគ្មានអ្វីដែលធានាថាគណៈបកប្រជាជននឹងអាចធ្វើបានជោគជ័យទេអាចឆ្លាក់ទឹកអាចរត់ប្រាជាទាំងស្រុងហើយដូច្នេះយើងតែមានសមត្ថភាពមកជាងសំស្ងាត់ហើយអាចថានៅឃើញនេះធ្វើអត់បានដូចមុខខ្ញុំផងដូច្នេះអាចត្រឡប់មកកាន់បោះឆ្នោតអត់បានជាប់ឡើងវិញនៅចាំពីពាន់ 23ឆ្នាំមកវិញថាមានប្រទេសណាទៀតដែលគេធ្វើលោកនាយករដ្ឋមន្ត្រីតែនិយាយថាហើយគឺនិយាយពីប្រទេសលីស៊ីនិយាយពីប្រទេសស៊ីរីចុះអបតេកូរ៉េក្បាលយើងនេះដែលគេទៅមកបោះឆ្នោតប្រធានាធិបតីគេជាប់នេះឥណ្ឌូនេស៊ីនឹងមុននឹងហ្នឹងហើយតៃវ៉ាន់នឹងមុននឹងហ្នឹងហើយហ្វីលីពីននឹងហើយពុំមានស្មៃស្មៃហ្នឹងហើយហើយវិញយើងមិនលើកយកអរឿងអត់នោះគេអាចឆ្លាក់ទៅបានដោយសន្តិភាពដោយពិសេសតែមួយគឺកម្មចម្រើនមានសេចក្តីថ
ก็ได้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 
ជាប៉ុនចឹងទេបាទអរគុណលោកហុងលីមបាទលោកតេតងដល់រឿងច្បាប់រឿងទម្លាប់និងតាមពិតមេត្រា 6 ថ្មីនៃច្បាប់គ្រប់គ្រងគណៈបកនយោបាយនឹងគឺបានចែងដូចនេះដែរថាគ្រប់គណៈបកនយោបាយមិនត្រូវធ្វើសកម្មភាពណាមួយដោយខាងក្រោមនេះ ដោយខាងក្រោមនេះគឺមានប្រាំចំណុចដែលខ្ញុំសូមអានត្រួសត្រួសបាទចំណុចទី1គឺថាបើធ្វើឲ្យមានអបគុំដែលនាំឲ្យអន្តរាយដល់ឯកភាពជាតិនិងបូរណភាពដែនដីពីរធ្វើវិធងសនាប្រឆាំងនឹងរបបប្រជាធិបតេយ្យសេរីពហុបកនិងរបបប្រជានិយមអាស្រ័យរដ្ឋធម្មនុញ្ញ3ធ្វើឲ្យប៉ះពាល់ដល់សន្តិសុខនៃរដ្ឋ4បង្កើតកងកម្លាំងប្រដាប់អាវុធ5ធ្វើការញុះញង់ដែលអាចនាំឲ្យមានការបែកបាក់ជាតិបាទច្បាប់គណៈបកនយោបាយ ថ្មីនឹងការពិតនឹងតំណាងរាស្ត្រដែលពីខាងគណៈបកប្រជាជនកម្ពុជានឹងគឺថារស់រានអនុម័តនឹងយ៉ាងបន្ទាន់ជាទីបំផុតខ្ញុំចង់ដឹងថាតើសារដែលលោកនាយករដ្ឋមន្ត្រីហើយនឹងមានមេតបមេអង្គរៈរបស់រដ្ឋាភិបាលដែលមានប្រសាសន៍កន្លងមកនេះនឹងអាចប៉ះពាល់ដល់សន្តិសុខរដ្ឋហើយនឹងអាចចាត់ទុកថាជាការញុះញង់ឲ្យមានការបែកបាក់ជាតិបានដែរទេប្រជាជន ចម្រើនពោសាទាំងអស់នេះគឺគម្រាមខ្លួនឯងបានគម្រាមអ្នកដទីច្បាប់គណៈបកនយោបាយអនុម័តខ្លូនឯងគឺប្រៀបបានដូចវិញតិកតិកកខ្លួនឯងបានពោជាទូទៅពុពីនេះខ្មែរគេវិញខ្សែចងគូដល់ពេលក្នុងគណៈបកញោមអ្នកកណ្ដាលណៃរឿងថ្ងៃនេះធ្វើចេតនាងារវិញតិកតិកកខ្លួនឯងបើសិនជាករណីមានន័យយ៉ាងម៉េចដូចគាត់មានន័យថាបង្កើតច្បាប់ថ្មីមិញពិសេសមេត្រា 5ចំណុចមិញនេះគឺថាអ្នកណាបង្កើតអបគុំអ្នកណាបង្កបញ្ហាអសន្តិសុខនឹងត្រូវមានទូរំលាយគណៈបកនឹងចូលចោះឧទាហរណ៍ដែលសម្លេងឆ្នោតគណៈបកប្រឆាំងគេឈ្នះហើយបើគណៈបកប្រឆាំងឈ្នះហើយគណៈបកជាជួនទៅជាអ្នកតវ៉ាទៅជាអ្នកបង្កើតគណៈបង្កើតក្រុមអបគុំវិញមិនទៀកកខ្លួនឯងហ្នឹងហើយគេហៅថាវិញទៀកកខ្លួនឯងតម្រេះជីកកឯងក៏បានប៉ុន្តែវាឲ្យធួនជាងនោះទៀតវិញទៀកទៀកខ្លួនឯងប៉ុណ្ណាអីរឿងទី2រឿងទ
ហើយមានរយៈពេល5ឆ្នាំ គេតម្រង់ដើម្បីទាញសម្លេងមកវិញយកឲ្យលើសពី2សែនក៏ប៉ុន្តែក្នុងរយៈពេល5ឆ្នាំនេះគណៈបកកណ្ដាលអត់បានកំណែតម្រង់ស៊ីជំរុះដោយការចង់បានរបស់ពួកគាត់ទេមានតែធ្លាក់ជ្រៅមិនពួកអត់បានគេតម្រង់ស៊ីជំរុះផុសមកទេធ្លាក់ជ្រៅករណីឧទាហរណ៍ដោយបញ្ហារឿងការរំលោភព្រៃឈើនៅតែមានការបណ្ដឹងចែងពីប្រវត្តិនៅតែមានចាប់អ្នកសង្គមស៊ីវិលកាន់តែច្រើនជាងមុន ហើយក្រោយពីការបោះឆ្នោតរួចយើងមានបញ្ហាបាត់បង់អាយុជីវិតមនុស្សហើយបាត់បង់ប្រជាប្រិយភាពខ្លាំងធំជាងគេហ្នឹងគឺក្រោយពី
ដែលបានបាត់បង់លោកបណ្ឌិតជាវីរៈជនកំរកំរូរបស់ជាតិគឺលោកបណ្ឌិតកែមលីដូច្នេះគាត់បាត់បង់គាត់ឆ្នាំ2013បាត់ 2 សែនគាត់ប៉ុន្តែឥឡូវមនុស្សដែលទៅចូលរួមសោកស្ដាយលោកបណ្ឌិតកែមលីច្រើនជាង 2 សែនណាច្រើនដូច្នេះនេះដែលតហេទាំងអស់ភាគច្រើនធានាថាទីនឹងតស៊ូរយុទ្ធធัวហើយអាត្មាគិតថាចម្រើនពោដល់ញាតិញោមដែរបើកបោះឆ្នោតឃុំសង្កាត់ពីពឹនដល់7សង្ខាន់ណាដើម្បីដោះលោកគឹមសុខបានញាតិញោមគុំសួរអាត្មាធ្វើខ្លួនឯងជាការងារនៅក្នុងចងល់ដៃខ្លួនឯងបោះឆ្នោតដើម្បីបានដោះលែងលោកគឹមសុខបោះឆ្នោតដើម្បីបានយុទ្ធធម៌មកលោកមនុស្សកែមលៃគុំសួរអាត្មាឲ្យអាត្មាចេះឲ្យពួរអាត្មាគ្មានលទ្ធភាពទេចងល់ដៃអាត្មាតែមួយចងល់ដៃញាតិញោមរៀបលៀនទេដូច្នេះប្រើប្រាស់ អាត្មាថាចងល់ដៃមានសំណាងយើងទៅជាលក់ទឹកខ្មៅទៅរឹសយកបេះដូងសអត់ស្អំចំពោះជាតិត្រឡប់មួយចំណុចមិញយើងឆ្លើយមិនអស់ត្រង់ថាអាត្មាថាយើងផ្លាស់ប្ដូរមិនណាយដែលមិនមានសង្គ្រាមអាត្មាសូមលើកផ្ទុយពីញោមហុងលីមបន្តិចថាអត់មានសង្គ្រាមទេមករយភាគរយអត់មានអត់មានទេពីព្រោះកន្លងមកដែលញោមនយោបាយរដ្ឋត្រីគាត់អាចប្រកាសបានដោយសារគាត់មានអំណាចបំបី ប៉ុន្តែទីពន្ធ15គឺរ៉ាឌីកាល់ដោយលោកបណ្ឌិតបានលើកលោកបណ្ឌិតកែមលីមុនក៏ស្លាប់គឺយើងកាត់អំណាចប្រាំចូលដែលគណៈបច្ចុប្បន្នមានអំណាចបំបីភូមិឃុំស្រុកខេត្តរាជធានីព្រឹទ្ធសភារដ្ឋសភារដ្ឋាភិបាលនិងព្រះមហាក្សត្រអំណាចគាត់មានបំបីប៉ុន្តែទីពន្ធ15យើងកាត់5ចេញអំណាចរបស់ខ្ញុំនាយរដ្ឋមន្ត្រីសល់តែ3ឯងអំណាចទី1អំណាចរដ្ឋអំណាចទី2រដ្ឋសភាអំណាចទី3ព្រះមហាក្សត្រព្រឹទ្ធសភាបាទដែរ ប្រសិនបើគណៈបកប្រឆាំងកើតបានសម្លេងឆ្នោតចាប់ពី7%នាក់ឡើងលើ7%មាននេះថាគណៈបកប្រឆាំងគ្រប់ប្រាប់ព្រឹទ្ធសភាហើយគណៈបកដែលកាន់អំណាចបច្ចុប្បន្នចង់បង្កើតរដ្ឋាភិបាលបង្កើតអត់ចេញព្រោះព្រឹទ្ធសភាអត់យល់ព្រមច្បាប់អនុម័តចេញពីរដ្ឋសភាមុននឹងដល់ព្រះមហាក្សត្រត្រូវឆ្លងកាត់ព្រឹទ្ធសភាបើព្រឹទ្ធសភាគ្រប់គ្រងដោយគណៈបកប្រឆាំងបាត់ហើយនឹងក៏ធ្វើអីចេញមុននឹងចាប់ដើមធ្វើសង្គ្រា
ពីឆ្នាំ2018សូមញាតញោមប្រជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់មេត្តាគុំសម្លឹងពីឆ្នាំ2017គ្មាននីតិត្រូវសម្លឹងកាត់ឬគល់បញ្ហាពីឆ្នាំ2017នេះហើយប្រសិនបើបានក្រុមប្រសាឃុំសង្កាត់គណៈបកណាមួយគេនឹងទៅរឹសក្រុមប្រសាឃុំគេរឹសមីភូមិឬហនុភូមិអញ្ចឹងបើបានមីភូមិហនុភូមិចាប់ដើមទៅរឹសនៃក្រុមប្រសាស្រុក ក្រុមប្រសាឃុំស្រុកខេត្តឬក្រុមប្រសាខេត្តក្រុមប្រសាឃុំស្រុកខេត្តឬព្រឹទ្ធសភាដូច្នេះរឿងទាំងអស់នេះវាធ្វើជាចិនដឺដើម្បីធ្វើយ៉ាងណាធានាថាពីពុនដល់8អត់មានសង្គ្រាមហើយថ្មីជឿថាអត់មានសង្គ្រាមទី1ឆន្ទៈប្រជាពលរដ្ឋចង់បានសេចក្តីថ្លៃថ្នូរចង់បានសុខសន្តិភាពទី3ដែលអាចមានសង្គ្រាមបានអ្នកកាន់អំណាចរងងាយជាអ្នកមានក៏រហ៊ានដុតប្រព័ន្ធចោលទេក៏រហ៊ានដុតសន្តិការមួយរដ្ឋមន្ត្រីមួយមានសន្តិ
ប្រសិនបើគណៈបច្ចុប្បន្នប្រមដិតត្រឹមសម្បត្តិខ្លួនឯងចូលប្រសិនបើគណៈបច្ចុប្បន្នប្រមដិតត្រឹមសម្បត្តិខ្លួនឯងចូលមិនប្រមូលដោយសពថ្ងៃនេះទេក៏រហូតដល់ទេដូច្នេះវាយុទ្ធធនអញ្ចឹងធឺត្រង់ចានដូច្នេះប្រទេសកម្ពុជាបើតាមការវិភាករបស់បដិជនបុត្របន្តិចអាចនឹងមិនមានសង្គ្រាមមិនមានទេមិនមានសង្គ្រាមទេហើយការបោះឆ្នោតឆ្នាំ2017នេះក៏ជាកត្តាកំណត់មួយដើម្បីធានាកុំឲ្យមានសង្គ្រាមនៅឆ្នាំ2017បាទសូ
ពេលវេលាអស់ទៅហើយខ្ញុំបាទសូមអរគុណលោកវិក្រមទាំងបីហើយយើងនឹងបន្តកិច្ចពិភាក្សានេះបន្តិចទៀតនៅក្នុងការផ្សាយទូរទស្សន៍របស់យើងនៅម៉ោង 8:30 នាទីនៅពេលបន្តិចទៀតនេះបាទនាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅពេលនេះចាប់តែត្រឹមនេះបាទ បាទលោកនាងជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនារីត្រីថ្ងៃអង្គារនេះចប់តែត្រឹមនេះ បាទជំរាបសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីស្រីសូមអរគុណនិងសូមជម្រាបលារីត្រីសុខស្ដី